thiệt bật rừng bờ bay này nâng Krau pika phần dồn lấy mà có tay tay phần dồn mình nữa ôi rẽ xa bờ bay này nè phần tay vậy để mà lớn cứ xây đây chỉ chưa được bỏ mình tầm lại bật bật cọt là bỏ khác chỉ bờ bay này đá phần tay viết bằng hình mình nô phơi mình nô on thỏi bờ tu chia tham mình oi bằng bạt á du tao có cùng bạt đây u tê ho đôi chia sân kia là cả miền nộp chẳng sân kia là cả miền nộp cao đến nơi cả ló ở bục nom từ chùa Presama Samput ở tới ghê là hốt đó là bục năng chịch slap ở bục năng kịch khơi thà thom mặt đá bịa bịch ở bục mặt đáy môn pe slap hay phát đam năng côn chạm mỏng nư họ ngáy mình sợ rồiแต่มุนดักชอลให้ประดามนั้นชรันตะโกนเจ้าจำจึงก็ประดามโกนก่อนทำไมโกนบนตอปีอปุกสลับตื้อโกนอันตรูอุซาบนลุ่มล้างตรูโยเครื่องสการะบูชีโดยจีหลงโง่โดยจีสดายโดยจีใส่เครื่องบูชีนั้นตื้อกระไหลเพลาใบจีใบหรือเพลาใบจีบ้วนให้ทวายบ่งกุมตื้อទាំង6 កូននឹងបានសេរីសួស្តីពុកប្រាប់អញ្ចឹងទិសខាងកើតទិសខាងបូងទិសខាងលិចទិសខាងជើងទិសខាងលើទិសខាងក្រោមប៉ុន្តែវត្ថុបំណងរបស់គាត់ណាគាត់គិតថាបើកូននៅតែក្នុងផ្ទះឬក៏ទៅដើរកន្លែងណាមួយអត់ជួបប្រពុតទេគាត់គិតហើយគាត់ដឹងថាផ្លូវម្ដុំផ្លូវបែកជា3ឬផ្លូវបែកជា4ហ្នឹងផ្លូវហ្នឹងព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តទាំងឡាយតែងនិមន្តទៅមកតាមហ្នឹងអញ្ចឹងគង់តែថ្ងៃណាមួយបានជួបព្រះអង្គឯងតាមផ្លូវហ្នឹងហើយតើកាលណាជួបព្រះអង្គពិតជាបញ្យលឯងគាត់បានធ្វើដូចអ្វីដែលឪពុកបានផ្ដាំតែគាត់មិនបានយល់គោលបំណងរបស់លោកឪពុកទេគាត់ចាំត្រឹមថាទៅធ្វើអញ្ចឹងទៅទី1គោរពតាមបណ្ដាំឪពុកទី2ឪពុកថាបានសេរីសួស្តីរហូតដល់ឧបនិស្ស័យគ្រប់គ្រាន់ទៅក៏ព្រះសម្មាសម្ពុទ្ធនិមន្តទៅជួបតាមផ្លូវហ្នឹងក៏សួរថាមនាលមេនុបហៅដូចថាណែកំឡោះអញ្ចឹងណាដូចមេនុបហ្នឹងគឺប្រុសយុវជនហ្នឹងតើអ្នកកំពុងធ្វើអ្វីយុវជនហ្នឹងក៏ប្រាប់ព្រះអង្គថាខ្ញុំព្រះអង្គកំពុងតែបូជាទិសព្រះអង្គសួរថាហេតុអីបានជាអ្នកបូជាទិសអង្គស្មើនឹងសែនដែរបើយើងនិយាយឥឡូវដូចតែសែនអញ្ចឹងដែរយកទៅដាក់ឲ្យក៏ថ្វាយអង្គមអីចឹងហ្នឹងហើយមិនបានអ្នកធ្វើអញ្ចឹងថានឹងជាបណ្ដាំឪពុកឲ្យធ្វើអញ្ចឹងបើយើងគិតថាជាក្មេងល្អហើយចេះគោរពតាមអញ្ចឹងណាដល់ពេលអញ្ចឹងទៅព្រះអង្គអត់មានទៅហាមតាណាកុំធ្វើអញ្ចឹងអត់ព្រះអង្គអត់ថាអញ្ចឹងទេព្រះអង្គថាការបូជាទិសរបស់អ្នកយ៉ាងហ្នឹងណោះក៏ប៉ុន្តែបើនៅក្នុងអរិយវិន័យគេបូជាទិសផ្សេងពីហ្នឹងបងប្រហើបប៉ុណ្្នឹងឯនោះឆ្ងល់មានទិសឯណាផ្សេងពីហ្នឹងទិសវាមានតែប៉ុណ្្នឹងអញ្ចឹងទៅក៏សួរថាតើអរិយបុគ្គលគេបូជាទិសយ៉ាងណាទៅព្រះអង្គថានៅក្នុងអរិយបុគ្គលគេអាចបូជាទិសគ្រប់ទីកន្លែងដោយរបៀបនេះទិសខាងកើតគឺជាទិសថ្ងៃរះអរិយបុគ្គលលោកប្រដូចទិសថ្ងៃរះទៅនឹងឪពុកម្ដាយព្រោះឪពុកម្ដាយជាអ្នកឲ្យកំណើតកុលបុត្រឯណាដែលបានទំនុកបំរុងឪពុកម្ដាយដោយបាយទឹកនំចំណីជួយមើលការខុសត្រូវចំពោះឪពុកម្ដាយរាល់ថ្ងៃមិនសំដៅថាបែរមុខទៅណាទេប៉ុន្តែការទំនុកបំរុងឪពុកម្ដាយនឹងឯងឈ្មោះថាជាការបូជាទិសខាងកើតរបស់អរិយបុគ្គល
nè hay tư khang tơ bốn phải các ba là mày nè chỉ thòng mà đá mà nữa đây đặt các ba tơ bốn thòng mà đá đó đang bị đau màu nè tơ bốn nứng đài đặt các ba của rộp từ nứng có là bot nè ban riêng sao là xa nứng tay tùm nốc bầm rống của rộp ra để bắt cừu từ riêng không sầm nè cừu ở cha ná tay tay của rộp vô chặt tục đạn sẽ đạp bằng cọp cừu chấn ca tùm nốc bầm rong ca đáp bồng cọp sắc xa đôi là opi sầm nạ cừu nương ấy chứ mua thả bàn bố chia tức hàng tứ bóng rồi bỏ hà rồi bọc cừu cho tức hàng lệch bây giờ cho bài một tờ cá hàng lệch đôi chuyện được hàng còi non bỏ giờ nắng cứ đầm nang oi côn bọc buồn có lộc bớt nẹt miên tu nẹt ti chỉ xóa mấy chi ở bọc nắng cứ trâu tùm nốc bầm rong từ tu khâu trâu mơ thai côn bọc buồn đôi lõ nếu mua thả bàn bố chia tức hàng còiឬក៏ទឹកខាងលិចទឹកខាងជើងដែលស្មើនឹងអវយវៈគឺមិត្តសម្លាញ់ក្នុងកន្លែងការងារក្តីជាមិត្តភក្តិក្តីហ្នឹងគឺត្រូវចេះរាប់អានមនុស្សចេះតំណាក់តំណងក្នុងសង្គមហ្នឹងត្រូវមានតំណាក់តំណងល្អហ្នឹងហើយពីព្រោះថាមនុស្សរស់នៅកន្លែងណាក៏ដោយបើមិនមានតំណាក់តំណងជាមួយញាតិមិត្តស្មើនឹងមនុស្សអត់ដៃអត់ជើងអញ្ចឹងការដែលចេះតំណាក់តំណងមនុស្សនៅជុំវិញឬកន្លែងការងារចេះរាប់អានចេះជួយទុកធរៈគ្នានោះឯងឈ្មោះថាបានគោរពទិសខាងជើងឬក៏បាំងអន្តរាយពីទិសខាងជើងពីព្រោះមានពេលខ្លះយើងមិនអាចធ្វើការងារតែខ្លួនឯងបានមានពេលពឹងពាក់គ្នាទៅវិញទៅមកមិនអញ្ចឹងឃើញទេទិសខាងក្រោមអរិយបុគ្គលលោកមើលឃើញអ្នកដែលធ្វើការឲ្យលោកជាកលីជាកម្មករជាអ្នកធ្វើការឲ្យហ្នឹងគឺដូចជាទិសខាងក្រោមគឺត្រូវអនុគ្រោះដោយចិត្តល្អប្រើទៅតាមចំណេះជំនាញដូចជាថារបស់ណាធ្ងន់មិនមែនទៅប្រើកម្លាំងស្រីឲ្យទៅលើកឬថារបស់ណាទៅប្រើគំនិតមិនមែនឲ្យមនុស្សប្រើកម្លាំងទៅធ្វើអញ្ចឹងនិយាយពីការចេះចាត់ចែងឲ្យមនុស្សធ្វើការដោយត្រឹមត្រូវហើយឲ្យអ្នកដែលធ្វើការឲ្យនឹងមាន feel ថាមានអារម្មណ៍ថាយើងមិនមែនជាថៅកែយើងមិនមែនជាចវាយទេហាក់ដូចជាបងហាក់ដូចជាញាតិជាមិត្តអញ្ចឹងឲ្យមានភាពកក់ក្ដៅអញ្ចឹងវាទទួលបាននៅការស្មោះត្រង់គោរពស្រឡាញ់ពីបាវព្រាវអ្នកបម្រើនឹងវិញឯទិសខាងលើមនុស្សយើងរស់នៅយ៉ាងណាក៏ដោយគង់តែមានពេលខ្លះគិតខុសមានពេលខ្លះវាកើតមួម៉ៅផ្លូវចិត្តអញ្ចឹងត្រូវមានបុគ្គលជាទីគោរពគឺសាមណៈព្រាហ្មណ៍ដែលម្ដងម្កាលទៅស្ដាប់ឱវាទឬក៏បានទំនុកបំរុងឬក៏បានស្ដាប់ឱវាទដើម្បីចម្រើនផ្លូវចិត្តអរិយបុគ្គលដែលលោកគោរពទិស6នេះគឺលោកគោរពយ៉ាងនេះឯងឥឡូវយើងមើលចាប់ផ្ដើមតាំងពីពុទ្ធទៅរហូតដល់ព្រះអង្គពយល់ទិសហ្នឹងមានកន្លែងណាព្រះអង្គបំបត្តិប្រពៃណីអត់ទេប៉ុន្តែគាត់ស្ដាប់យ៉ាងជក់ចិត្តប៉ុនមួយហ្នឹងមានមេត្តាឧទាហរណ៍ដូចទំនុកម្រងមេដាហ្នឹងធ្វើរបៀបម៉េចចំពោះគ្រូអាចារ្យធ្វើរបៀបម៉េចចំពោះកូនប្រពន្ធធ្វើរបៀបម៉េចហ្នឹងមានមេត្តារបស់វាទៀតនៅក្នុងបេដកលេខ19មានពេលបើកមើលមកសង្គាលកាសូនដល់ពេលគាត់ស្ដាប់ជាប់ទៅគាត់ភ្ងាខ្លួនបោះកញ្ច្រែងចោលមកគាត់ថាអូលោកឪពុករបស់អញជាបណ្ឌិតតែអញទេតាមទាំងងងឹតអត់ដឹងអត្តន័យនៃទិសទាំង6មានន័យយ៉ាងម៉េចឃើញទេអញ្ចឹងនៅពីនឹងតទៅគាត់ឈប់យកអាកញ្ច្រែងទៅថ្វាយគុំទិសនឹងទីដែរតែគាត់ទៅធ្វើតួនាទីជាកូនតួនាទីជាឪពុកតួនាទីជាសិស្សតួនាទីជាមិត្តអាមាត្យតួនាទីជាចវាយគេនឹងយ៉ាងម៉េចឃើញទេនៅពេលដែលយល់គាត់កែប្រែដោយខ្លួនឯងធៀបពិតបើយើងទៅបំបិតជំនឿរបស់គេឈ្មោះថារំលោភសិទ្ធិគេចង់ជឿអីគេចង់ធ្វើអីជារឿងរបស់គេព្រោះគេអត់បានទៅបៀតបៀននរណាទេអញ្ចឹងនៅក្នុងពធអត់មានទៅបង្ខំមនុស្សឲ្យឈប់ជឿទេមានតែបញ្យលទេដូចគ្នានឹងពេទ្យដែរទោះបីពេទ្យ
miên về chia sẻ rít chầm ran bản nào cả đói pet bàn trâm tay bẩn yul mà nô bị sọc cọp hiếp hái oi kê smart chất tập chia báo đời luôn kê thế cái trong tập chia báo ọt tự ô tự tiền kê bà này ห็นไหมthua đôi khi chẳng đài vấn đề ca để dân mình vô bị ca bình vô bỏ bỏ ông tại bình ông tới dân khai khai chứ khai bắt bộ pi này chứ khai bắt bộ pi này cho tao thế bỏ sân bởi dân vô bị bộ pi này nứng á dân nâng thay ra xa đòi miên mô tận nẹp hiệp lơ tham lơ ưu tiên họ được chỉ đường bồn sọp chứ muốn nâng lơ đường bồn sọp mà đường để tham lọp vậy đôi đường trao ở thì ca bẹ sờ bỏ lắc trao thì ca mà ông nứng lục ca đã đôi lấm mó lần lệ y mấy cái nứng nâng đôi com đôi ấy giống á nâng này hay rồi với chết tà rồm nó bây đài lục chăn là lắc hái lắc pu chụp pi với máu mình chặt đôi mấy nhé đó pu chụp pi mới skill chăn cả đà lo tới lúc vô một cột ba lục say xạ lục lúc thôi thành chẳng miên là lắc má lúc vô một cột chẳng còn tay lúc ọt ban bẩn vô lúc xây tiệt để coi máu lúc có sự cuột tử đó là crusoe nếu mình trâu làm thì sự create đài hay oi tờ lúc chan là lắc lúc của bà chẳng đài do sự bỏ lắc cột bà chẳng đài hãy xua tha hãy đấy ban lùm cha cột báo ý chào tất cả muốn thời trắng có thua tam đài nè không ai dân để tha sờ lạnh của pây đây hỏi ngay thưa tam tạc niên năng ấy đôi mình xua vì mù là hai để ta hai đấy ban phơi chẳng giang trả ní anh ấy mai áo trong thơi trắng trong mình phơi chẳng mạch cả bên xua ta ăn từ đây bà cọt bọc cọt chị ấy nếu mà thôi chân có cái miền chân đây chân cho non khỏi còn đăng được cái này không ai dân ưu tiên họ được phơi hò chiềng chẳng hò chiềng té chết bứt mà sắc xa mơ tới ưu tiên họ thằng cọt của bạn phải vô mà nước bấy nhớ prap bị hai Paul du chữ tại bữa đã thạp bờ phơi chết bàn bàn hồng suối phơi chết mình hồng suối ảnh đang phơi ạ tao ta phơi ở đâu vậy đôi hao chiến về trai miền khăn của pua bản na tật tưng bản ná để con mơ tới về xóm con bằng ca tới về xóm con phải vô chỉ khăn miền là không xả ra cho na ấy tới để kỷ bị khăn bị ấy trầm trâu nông vấn đề đó là dương tu tư tam vót tam ấy nâng ọt ban từ điên khăn trầm trâu có phần tái về chọp chùm nửa mùi tha nè bơ cầm pu về chứ thử đã từ từng về phần này bầm chân tôi phải lặng với trong về chừng ray tái bật thọ bầm nòng bọc con men chừng ray ấy tê cứ thôi về khôi khăn vì ọt sát bắt khăn bồ ràn chẳng á đôi chùm nửa khang chân cái chẳng pê sáng cái đạn tực nó lờ mà chủ thứ mấy cùng oi cờ lọ tới việc chạy viên cho thiệt bất và thọ bầm nòng bọc cái trong là dân của rụp tệ bộ thời dân mình phải giặt tới việc cái chinh cái thung cái chăng tới với ọt của rụp tệ nè nghe phần tay cả nay dân mình sắc xa vì vía can tiếng ngổ ngất mà thà khamiên mô tả nạp hiệp tệ nâng thưa cái mơ nghe dân can là trờn đuổi ruột nâu sầm máy mà pon cho nam môn chân ọt đằng ấy tê đôi nơi không bon sọp nhôm pro thà thưa sân tại group bộ bì này vấn đề rol à với để thưa mũi thà phải vô đằng ngõ nè ưu tiên hà cha vô ký có mà ở miền nè phần miền nó không này ấy không miền vô cha vô ký nó môi vô mau đầm bay ở sợi su sợi ấy tê mà trâu phải vô ta hết ấy bàn cha nom thưa chẳng thế đấy thiết bất cha vô ký mình men prai tha cha không màu tê dương ở lâu ở tây lư thà cha vô ký cứ cha không màu năng ngày thiết bất vô ký cứ chỉ mua nay bọc côn nẹt pro prep thua đầm bay lẹ kỳ lẹ tê hai chỉ pro cả đấy mình men chăm đòn men sọp slap nơi tam tiền chẳng hay bán từ thưa là biết bị thi thế mấy này cha vô ký cứ thao ưu tiên họ được sầm mày bị đám sọp slap tức cứ vô tụ bỏ trò nông trì hay lúc tư quý bị cha na xạ sọp nằng cha na xạ sọp thà sọp nâng bị môn của chiêm mình nô rùa hả lấy khai chỉ xạ sọp
ចឹងទៅរាងកាយរបស់អាត្មាអញក៏វាមិនខុសគ្នាថ្ងៃក្រោយគង់តែស្លាប់បែកគ្នាដូចគ្នាយេរួមគឺជាអ្នកប្រព្រឹត្តធម៌ទេប៉ុន្តែដល់វាคล้ายជាប្រពៃណីមកដោយឲ្យតែមានអ្នកស្លាប់ចឹងទៅគេហៅអ្នកប្រព្រឹត្តធម៌ហ្នឹងមកចូលរួមពិធីបុណ្យដើម្បីបានពិចារណាសាកសពហ្នឹងអញ្ចឹងឃើញទិសដៅវាខុសគ្នាឯងនៅពេលដែលមានមនុស្សស្លាប់ចឹងទៅអាចារ្យយោគីនឹងឯងហៅថាអ្នកយោគីនឹងឯងឋានណាក៏អាចមានសិទ្ធិធ្វើជាយោគីដែរប៉ុន្តែដល់ពេលវាคล้ายជាប្រពៃណីទៅវាត្រូវមានប្រមាណអ្នកអាហ្នឹងតាំងកំណត់ណាតែคล้ายកំណត់คล้ายជាទម្លាប់ហើយតែមែនទែនយោគីចង់100អ្នកក៏បានចង់1លានអ្នកក៏បានណាឲ្យទេណាជាអ្នកទៅពិចារណាសាកសពឲ្យសង្វេគនៅក្នុងសង្ខារធម៌ហ្នឹងហ្នឹងហើយពិចារមរណសតិយើងក៏អាចជាយោគីបានដែរពេលហ្នឹងប៉ុន្តែនៅតែធ្វើតាមប្រពៃណីអញ្ចឹងឲ្យគាត់ត្រឹមតែមកសូត្រធម៌អីធម្មតាឲ្យស្លៀកតាមរបៀបយោគីចាស់មកអត់ហាមទេឃើញទេអញ្ចឹងវាអត់មានកន្លែងណាអាត្មាបំបត្តិមួយផងអាត្មាធ្វើតាប៉ុន្តែជាមួយនឹងការធ្វើអាត្មាត្រូវបញ្យល់ថាហេតុអីមកធ្វើអញ្ចឹងហ្នឹងហើយនៅពេលដែលលើកសពចូលមកឈូសអាហ្នឹងនិយាយពីរឿងមែនតែនណាជាធម្មតាគេថាត្រូវតែមានអាចារ្យសូត្របល័យឬក៏ពួកអាចារ្យយោគីជាអ្នកសាយគេមិនអោយកូនប៉ះខ្លាច់វិលៈឆុងអីចឹងចេះមកថាមិនបាច់ទេបើឆុងព្រោះតែការរៀបចំសពឪពុកអាត្មាអ្នកទទួលពេលលើកសពចូលមកឈូសគឺកូនទាំងអស់របស់ញោមប្រុសអាត្មាហ្នឹងអាត្មាអត់ឲ្យនរណាមកប៉ះមួយផងហ្នឹងហើយបើគ្រាន់តែយើងរៀបចំអញ្ចឹងវាចង្រៃឲ្យវាងាប់ទៅចុះអីខ្មោចអូអីក៏ចង្រៃមិនគ្រាន់តែប៉ះធ្វើអញ្ចឹងបានមកគិតអញ្ចឹងហ្នឹងហើយព្រោះអញ្ចឹងលើកសពចូលមកឈូសនេះគ្មានអស់មរៀលទេអត់មានអស់មរៀលទេតែបើយើងដាក់ជំនឿផ្ដេសផ្ដាសយើងខ្លាចអញ្ចឹងខ្លាចអញ្ចោះនោះហើយគឺជាឱកាសដែលគេប្រូយើងយកលុយពីយើងហ្នឹងដែលអាត្មាចង់និយាយហ្នឹងនិយាយចឹងទេហ្នឹងហើយតែបើអាចារ្យយោគីគាត់មកដោយចិត្តមេត្តាគាត់មកជួយគាត់ជួយលើកជួយអីអាហ្នឹងអូខេអត់អីទេអាត្មាបញ្យល់អញ្ចឹងតាណាគាត់មកជួយមិនមែនមករស់ស៊ីក្នុងហ្នឹងទេមកជួយអញ្ចឹងបើមកជួយគាត់លើកក៏បានអីក៏បានព្រោះគាត់មានបំណងមកជួយប៉ុន្តែតើកាលណាយើងមិនយល់ទេយើងភ័យយើងខ្លាចវាជាឱកាសដែលគេកំងហើយត្រូវធ្វើនេះអស់លុយអញ្ចេះឃើញទេហើយលុយនឹងមានបានទៅខ្មោចអូយើងណាបានតែអាចារ្យនឹងឯងថាអញ្ចឹងចុះរៀបហែសពចេញពីផ្ទះទៅវត្តហ្នឹងជាទម្លាប់ទី1គេត្រូវអុកថ្មយ៉ាងម៉េចគេត្រូវពាត់សីមាយ៉ាងម៉េចគេត្រូវគូសខ្វែងយ៉ាងម៉េចស្មានឲ្យធ្វើទាំងអស់មកថាអានេះទម្លាប់ក៏ដោយប៉ុន្តែថាទម្លាប់នេះអត់ល្អទេទម្លាប់នេះចិត្តអាក្រក់ណាស់ទម្លាប់នេះខ្លាចតែចង្រៃខ្លួនឯងទេអាត្មាថាបើសិនជាឥឡូវយើងនិយាយភាសាសាមញ្ញថាបលឹងញោមប្រុសអាត្មាមកថ្ងៃណាមកចាស់អាត្មាអត់មានទៅគូសខ្វែងមកឲ្យគាត់ចូលទេយើងដាក់ឧទាហរណ៍បន្តិចមើលយើងងាប់ព្រឹបគេគូសខ្វែងអត់ឲ្យចូលផ្ទះតូចចិត្តមិនទៅមែនអត់ខំថែកូនតាំងពីណាពីណីមកផ្ទះសបែងគាត់អ្នកធ្វើតាំងពីណាពីណីមកគ្រាន់តែងាប់ព្រឹបកើតជាខ្មោចកើតជាព្រាយកើតជាស្អីក៏ដោយចង់មកលេងកូនគេមកអីគាត់អាក្រក់មិនចឹងបាននៅពេលដែលរៀបហែសពញោមប្រុសចេញហ្នឹងមានយោបល់អោយគ្រប់ទិសទីមិនមែនអត់ទេពួកគាត់ចេះតែប៉ុណ្ណឹងទី1គាត់ថាត្រូវដាក់ក្បាលជ្រូកមួយព្រោះតែមិនដាក់អញ្ចឹងទេវាចេញទេបានមកប្រាប់ទៅថាញោមថ្មហូបឡើងកើតដែរហើយរឿងហ្នឹងក៏ញោមថ្មយល់តាំងពីគាត់មិនតាន់ស្លាប់ម៉េះហ្នឹងហើយថ្មមើលគាត់2ខែមុននឹងស្លាប់ហ្នឹងណាហូបបានតែបបន្តិចឯងទឹកចូលបន្តិចទេហើយដាច់ខ្យល់ផឹងដាក់ក្បាលជ្រូកទាំងមូលមិនដាក់ប្រឈឺឯមិនហ្នឹងហើយអញ្ចឹងអាត្មាថាអត់ទេអាត្មាអត់ដាក់ទេតែអាត្មានិយាយរឿងអាត្មាទេណានរណាចង់ដាក់ទៅអត់ទៅហាមគេទៀតណាដែលលឺអាត្មាហាមគេហ៎អត់ទេ
តែសម្រាប់ខ្លួនអាត្មាសម្រាប់ចិត្តថាអាត្មាអត់ដាក់ទេព្រោះអាត្មាដឹងថាញោមប្រុសអាត្មាមិនហូបអានឹងកើតទៀតទេទី2អត់ពាត់សីមាអត់ខ្វែងជើងក្អែកហើយអាត្មាទាំងប្រកាសសច្ចវាចាថាទោះបីលោកឪពុកបដិសន្ធិជាខ្មោចជាព្រាយជាអាបជាស្អីក៏ដោយវេទនាយ៉ាងណាក៏ដោយហើយបើអាចមកបានណាមកផ្ទះក៏បានទៅវត្តក៏បានអាត្មាចង់ដឹងថាតើលោកឪពុកមានទុកសុខទុកមិនដើម្បីអាត្មាស្រួលដោះស្រាយហើយបើយើងគាត់ដឹងខ្វែងគិញសញ្ញាជើងក្អែកឧទាហរណ៍គាត់កោតជាប្រែតលហេមលហាមចង់មកប្រាប់កូនអត់ឲ្យគ្នាចូលអីក៏អាក្រក់ម៉េះយើងគិតចាណាមើលមិនមែនគិតគាត់ទេឃើញខ្លាចតែរឿងខ្លួនឯងទេឃើញគិតតែរឿងខ្លួនឯងហ្នឹងហើយថាខ្លួនឯងកតញ្ញូទៀតខ្លួនឯងរសារប្រពៃណីទៅអូប្រពៃណីរំលប់គុណអញ្ចឹងហ្នឹងអាត្មាថាជីវិតអាត្មានេះអាត្មាសម័យមើលទៅកាលអាត្មានៅក្មេងសម័យពលពតយើងគិតមើលអត់មានពេទ្យមានអីទេអាត្មាឈឺអីញោមប្រុសលុយដើរលុយទឹកត្រឹមចកេះត្រឹមកអត់មានភ្លើងអត់មានអីទេដីរាប់គីឡូតូរោគ្រូខ្មែរមកមើលហើយគាត់សម្រេចចិត្តដឹងមិនបើត្រូវលងទឹកស្លាប់ក៏មិនដឹងធ្វើម៉េចដែរព្រោះកូនឈឺទៅហើយការលះបង់អញ្ចឹងហើយខណៈពេលគាត់ស្លាប់កាលណាសពគាត់មិនហ៊ានយកចូលផ្ទះផងហើយខ្លាចតែរឿងចង្រៃខ្លួនឯងសមហ៎វាអត់សមអាត្មាថាអត់សមហ្នឹងហើយអាត្មាទេអ្នកថាអត់សមតែបើអ្នកទាំងឡាយថាសមអាហ្នឹងក៏អាត្មាមិនថាអីដែរហើយយើងបង្កើតតែភាពភ័យខ្លាចសម្លៀកបំពាក់ញោមប្រុសមានទាំងប៉ុន្មានណាអាត្មាមិនមែនយកទៅណាព្រោះការខ្លាចទេអត់ទេអាត្មាមិនគិតថាស្អីចង្រៃទេសល់ពីគាត់អាត្មាមិនគិតថាស្អីចង្រៃទាំងអស់បើយើងគិតថាស្អីសល់ពីគាត់ចង្រៃក្បាលយើងចង្រៃជាងគេព្រោះយើងគឺជាពូជជាហ្សែនរបស់គាត់យើងគិតឃើញថារបស់ត្រឹមអាវត្រឹមអីចង្រៃអត់ហ៊ានទុកទេទុកខ្លាចចង្រៃមិនអញ្ចឹងហ៎ខ្លាចខ្មោចលងអញ្ចឹងហ៎អានឹងរបស់គាត់ថាណែក្បាលយើងនេះរបស់គាត់ទេណាបើថាគិតចង្រៃអាតួខ្លួនយើងទាំងមូលនេះចង្រៃមុនគេព្រោះអានោះរបស់ក្រៅខ្លួនគាត់តាខោអាវតែនេះឈាមជួរបស់គាត់នេះបើសិនជាគាត់នឹងទៅជាវត្ថុចង្រៃណែខ្លួនយើងជីវិតយើងនេះគឺមហាចង្រៃពីព្រោះហ្សែនរបស់គាត់មកមិនចឹងមកគិតមើលហ្នឹងហើយអាត្មាថាបើសិនណាគាត់កើតជាអីហើយគាត់ខឹងគាត់សម្បាហើយគាត់ថាត្រូវមកបហាជីវិតអាត្មាហ្នឹងឲ្យខ្សែទៅវិញគាត់អាត្មាព្រមនេះអាត្មាអត់ខ្វល់អីទេប៉ុន្តែទឹកចិត្តដែលអាត្មាធ្លាប់ជួបគាត់នេះការក្បាលអាត្មាបែកអីមកណាអាត្មាធ្លាក់ពីលើផ្ទះឈាមហូរស្រោចពេញខ្លួនទៅគាត់ណាឃើញរត់មកលីអាត្មាលីទៅមិនមែនដើរទេណាលីទៅរកគេរកឯងជួយហើយទឹកចិត្តអញ្ចឹងយើងពូនឹកមកវិញគាត់ណាគាត់ស្លាប់បន្តិចខ្លាចតាចង្រៃមិនហ៊ានដាក់ផ្ទះវាអត់សមអាត្មាថាអត់សមទេហើយនឹងសិបប្រពៃណីខ្លាយជាទម្លាប់ខ្លាយជាជំនឿហើយអាត្មានិយាយតែរឿងអញ្ចឹងហ្នឹងហើយតែគេថាហើយដល់ពេលហែទៅទៀតទៅដល់វិធីប្រាយលេខប្រាយអីអាធ្វើទៀតហើយញោមគាត់ជួយតែងកណាប់បញ្យលរឿងហ្នឹងប្រាយលេខអាធ្វើឲ្យតាមរបៀបបុរាណយើងធ្វើមកប្រាយលេខអីបញ្យលទៅតាមធម៌ថាការកើតស្លាប់របស់យើងម្នាក់នេះណាឆ្អឹងបើវាមិនបាត់ពីផែនដីនេះទេវានឹងសដូចលេខអញ្ចឹងបុរាណដែលលោកធ្វើពិធីប្រាយលេខគឺដើម្បីពន្យល់យើងថាកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នឹងឆ្អឹងយើងនឹងវារត់រីលើផែនដីអញ្ចឹងដរាបណាតណ្ហានៅមានកិលេសនៅមានវានៅតែបន្តកើតស្លាប់ទៅអញ្ចឹងឯងឲ្យយើងសង្វេគឲ្យយើងបំពេញសេចក្តីល្អមិនមែនជាការប្រាយលេខឲ្យខ្មោចទេនៅពេលដែលយើងសិក្សាមួយពីវប្បធម៌បុរាណយើងបង្កើតមកមួយណាក៏ logic ដែរមួយណាក៏មានមោទនភាពក្នុងការនិយាយដែរមានហេតុផលហើយយើងធ្វើទាំងមានទំនុកចិត្តមិនមែនដល់គេសួរមិនអត់ធ្វើអញ្ចឹងធ្វើតាំងពីដើមវាអត់មានស្អីទៅបញ្យល់គេសោះណាដាក់កាក់ក្នុងមាត់អញ្ចឹងដែររហូតដល់មានស្មូតប្រាប់ទៀតថាសូម្បីតែលុយឬប្រាក់កាក់ដែលគេយកដាក់ទៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរេរត់លើផែនដីដាក់បញ្យល់អ្នករស់ថាគុំល្មមឲ្យហួសល្មមពេក
cùng lục luôn là hốt đó từ lui từ chọn từ plan kia pru pe slap tới xôm bay tầm mà cạn đặng mót của vô tờ mà đây đặng nâng chiên thì mất ở nhà ruột tốt tệ mơ thế tại dưỡng tôi bạc cao chùm nưa đây vừa nâng hái trong ban cả nâng thầm mấy cả sấy xuống đây côn kla bô chia sọp ở phục hái chluộc nia bắt đầu để sao ấy đã cả nâng bên tầm mùi đọc về đọc thấy ọt và tôi rớt chẳng này tôi rớt cả anh ban cả nâng bên sấy xuống đây hay lô ta thay phục du hái nè đem đại thay ban cả không âu nâng tiệt tha lùm yên mấy con mỏi nhom nâng ấy đây chừng ray côn đái thơ tại tám con tay mình dồn thấy nhé dân ọt miên vì miên đây cả lấy na để về mình sau xòm rúng con tay đòi trao nơi không bị thi đại bộ bệ bà rò dương thơ sắp từ miên hai phò hãy cua bỏ chào lấy mà thăm cua bỏ chào thế hả nâng nè đôi chơi tụi thoai bồng cung pno dân vô ca vô ấy tụi đặt đôi ca đăng cún cua ấy cua ôi bà có ta ca đăng cún mền vẫn là tụi bon sân sông ấy bị cót cua ấy mà thà ọt cua nè nghe pi pro tụi phép cót tha cô nâng mình che cục sao tụi xong tiết đấy xong tăng nâu ruộng o chết ngọt với xong tiết ấy có ôi mình che cục chứ anh nâng tham này dây chẳng có vấn đề bây giờ từ thoại bồng cung phano bây giờ từ thoại bồng cung đòi nức côn bọt quát cua ấy cua men trâm ta cua ấy tham prata trâu ta thơ